ជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នានៅក្នុងវេលាអាត្មានេះឆាណែល Sokheng Reader នឹងមានព័ត៌មានកីឡាជាតិមួយដើម្បីលើកមកជម្រាបជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាបានជ្រាបគឺតាក់ទងទៅនឹងវិស័យកីឡាប្រដាល់គុនខ្មែរដោយបងប្អូនបានជ្រាបរួចមកហើយកាលពីម្សិលមិញនៅវីដេអូមុនខ្ញុំបានប្រាប់អំពីការប្រកួតបាទលើកទី4ហើយរវាងមឿនសុខហុចហើយនិងឡងសំណាងដោយ3ប្រកួត កាលពីលើកមុននោះគឺមឿនសុខហុចជាអ្នកទទួលបានជ័យជំនះទាំងអស់ដោយក្នុងនោះគឺមឿនសុខហុចដួលឲ្យឡងសំណាងបើបងការប្រកួតដល់ទៅ2លើកនិងមួយលើកនោះគឺឈ្នះពិន្ទុហើយយើងងាកមកមើលការប្រកួតកាលពីព្រឹកមិញវិញឃើញថាគឺត្រឹមតែ2ទឹកប៉ុណ្ណោះបាទឡងសំណាងបាទគឺបានបាទផ្ដួលកីឡាករមឿនសុខហុចដោយក្នុងនោះឃើញថាអ្នកទាំង2ចូលតាក់ទី1ភ្លាមគឺមិនមានការស្ទាបស្ទង់ អ្វីនៅឡើយគឺចេញអាវុធទាំងជើងបាទពិសេសកីឡាករមឿនសុខហុចគឺប្រើជើងព្រោះគាត់កាលពីឈ្នះលើកមុនគាត់ដឹងចំពោះខ្សែរបស់ឡងសំណាងប៉ុន្តែមានណាបាទឃើញថាមឿនសុខហុចការតរបស់គាត់គឺបែរជាធ្វើឲ្យជើងរបស់គាត់មានបញ្ហាជើងឆ្វេងគឺនៅចុងតាក់ទី1បាទគឺឡងសំណាងប៊ីសនឹងផ្ដាច់មឿនសុខហុចឲ្យបងការប្រកួតទៅហើយប៉ុន្តែគឺចុងតាក់គាត់ទ្រាំបាន ជាងគាត់គឺមានបញ្ហាបាត់ទៅហើយក៏ពីចុងតាក់ទី1ហើយចូលមកដល់តាក់ទី2បាទឃើញថាឡងសំណាងគឺកាន់តែសម្រុកជាពិសេសគឺតបចំកន្លែងជើងឆ្វេងដែលមឿនសុខហុចហ្នឹងគឺគាត់សង្កត់ខូចមកជើងរបស់គឺគាត់យូរជើងទៅហើយដល់អញ្ចឹងគាត់សម្រុកតតដល់សុខហុចហ្នឹងគឺដួលបាទដួលអង្គុយអុកដល់តែម្ដងដូច្នេះអាញាកណ្ដាលក៏បញ្ចប់ការប្រកួតបាទត្រឹមតែប៉ុណ្្នឹងតែម្ដង គឺថាជ័យជំនះលើកទី4នេះគឺបានទៅលើឡងសំណាងបាទគឺផ្ដួលឲ្យមឿនសុខហុចរបស់បងការប្រកួតបាទគឺដូចតឹងការប្រកួតពីមុនដែរដែលមឿនសុខហុចហ្នឹងគឺបានផ្ដួលបាទដោយតតឲ្យឡងសំណាងខូចជើងឥឡូវលើកនេះគឺថាឡងសំណាងសងសឹកហើយក៏សងសឹកដោយដែរអ្វីដែលមឿនសុខហុចឆ្លាប់ឆ្នះគាត់អញ្ចឹងបាទអញ្ចឹងចូលរួមអបអរសាទរដល់កីឡាករឡងសំណាងដែលទទួលបានជ័យជំនះក្នុងការប្រកួតលើកទី4ហើយក៏សូមជូនសុខស្ដាយដល់មឿនសុខហុចនិងជូនពរ
ចាប់ឡងវិញផងបាទស្វាគមន៍ឡាកូមសុខហុចពីព្រោះមរយាទនេះគឺកីឡាករគុណខ្មែរមានការប្រកួតបាទប៉ះគ្នាច្រើនដោយសារតែបណ្ឌិតគូអន្តរជាតិដូចជាអ្នកលេងមួយថៃអ៊ីរកូនថៃមកប្រកួតបានទេដោយសារតែកូវីដ19ចុះខ្ញុំបាទសូមបញ្ចប់នៅព័ត៌មានកីឡាជាតិដែលនិយាយតាក់ទងជាមួយនឹងវិស័យកីឡាប្រដាល់គុណខ្មែរត្រឹមតែប៉ុណ្ណេះជាចុងក្រោយសូមបងប្អូនប្រិយមិត្តបាទកុំភ្លេចជួយចុច Subscribe ផងនិងដាក់សញ្ញាកណ្ដឹងម